ឲ្យខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតហើយទៅដល់យុវជនក៏ដូចជាកែមលៃនិយមតែសប្ដាហ៍ថ្ងៃហ្នឹងគាត់ប្រើពាក្យអាកែមលៃនិយមហ្នឹងអ្នកណាអ្នកបកកើតហើយសួរអ្នកបកកើតហើយអ្នកដែលថាតាំងខ្លួនជាកែមលៃនិយមហ្នឹងនិយមសម្រាប់ទៅធ្វើបុណ្យធ្វើទានហូកជាវហើយតើអស់នឹងគាត់បានការទេបានការគឺពេលណាដែលយើងយកធ្វើស្ដីរបស់កែមលៃមកអនុវត្តហើយបើកើតជាក្រុមគាត់ទៅថាអ្នកក្រុមខ្ញុំជាកែមលៃនិយមដើម្បីបំផុសបំផុលធ្វើពជាពិធទៅដល់ពជាបរតផ្សេងផ្សេងទៀតដែលគេមិនយល់ច្បាស់អំពីនយោបាយគ្នាជឿស្លងថាអ្នកដែលកែមលៃនិយមនឹងប្រកាសជាអ្នកដែលធ្វើតាមកែមលៃប្រកាសជាអ្នកដែលយកទ្រឹស្ដីរបស់កែមលៃយកមកអនុវត្តគាត់ខំខំតរអ្នកនឹងប៉ិនអ្នកនឹងគឺអត់មានធ្វើការអីសោះរហូតមកដល់សប្ដាហ៍ថ្ងៃនេះអត់ធ្វើអីគាត់តែបបោសអត់គាត់មានលុយចេញណាស់ហើយអញ្ចឹងខ្ញុំសូមពជាបរតធ្វើការពិចារណាតាក់ទងទៅយុវជនអ្នកដែលស្រឡាញ់គោរពកែមលៃនឹងហើយដូចយើងគោរពព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងអុជធូបថ្វាយគុំតែពេលដែលយើងថ្វាយគុំនឹងយើងនឹកអីខ្លះយកការណែនាំព្រះសម្មាសម្ពុទ្ធនឹងទៅប្រតិបត្តិឬក៏យើងគ្រាន់តែអុជធូបបន់ស្រន់ថាតិចទៀតនឹងអញបានធ្វើបលិសកាយមួយកាយពីរដើម្បីទិញឡាន57បអតេតតេតនឹងពេញហ្នឹងហ៎ឬក៏យ៉ាងម៉េចសូមទៅការពិចារណាពីព្រោះប្រជាពលរដ្ឋនេះក៏កំពុងតែពិបាករងគ្រោះដោយចេតនាបើសិនជាថ្នាក់ដឹកនាំនឹងមានបំណងល្អគាត់ក៏មិនគួរថាដល់ប៉ុណ្្នឹងដែរអានេះសត្វទាំងជាចេតនាទាំងអស់ហើយដូច្នេះខ្ញុំតែមានការសោកស្ដាយសោកស្ដាយហើយស្ដាយទៀតសោកស្ដាយគាត់ថាចំនួនកែមលៃនិយមច្រើនណាស់បាទច្រើនមែនតើប៉ុន្តែសកម្មភាពដូចដូចជាធ្វើចំអកលក់លើយទៅដល់វាសនាវិញ្ញាណខណ្ឌរបស់លោកកែមលៃទៅវិញអត់មានណាស្វែងយល់ចង់ធ្វើអ្វីពិតប្រាកដអ្វីដែលលោកកែមលៃសុខចិត្តលះបង់ជីវិតដើម្បីប្រជាពលរដ្ឋដើម្បីយុវជនដើម្បីប្រជាពលរដ្ឋយើងអស់គ្នាគេទៅដូចអាំងអើយធ្វើពងើយយកពាក្យដែលថាកែមលៃនិយមនឹងយកមកធ្វើអាខោនមួយប្រជាពិធធមួយអាយ៉ងមួយដើម្បីទាញថាអញជាកែមលៃនិយមអញជាកែមលៃនិយមប៉ិនសម្រាប់ជាមួយគឺអត់មានអីទេបាទខ្ញុំហើយទុកឲ្យពិបាកពិចារណាពីបញ្ហាហ្នឹងហើយអ្នកណាយល់ស្របមិនយល់ស្របទូសាប់មកខ្ញុំអត់មានលក្ខលៀមអីទេខ្ញុំនិយាយໄວខ្ញុំនិយាយពេញពីចិត្តគំនិតប្រមាថខ្លើមហ្នឹងបេះដូងរបស់ខ្ញុំទាំងនោះបាទអរគុណច្រើនលោកធៀម